ពីពុទ្ធសាសនមណ្ឌលវត្តត្រពាំងឈូកសសរ108សូមស្វាគមន៍ចូលមកកាន់កម្មវិធីផ្សាយប្រចាំថ្ងៃអង្គារ6កើតខែអាសត់ឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី8ខែតុលាឆ្នាំ2024កឋិនទានមហាសាមគ្គីខួបទី17ដង្ហែចេញពីខេត្តរាជធានីក្នុងនិងក្រៅព្រះរាជាណាចក្រកម្ពុជាឆ្ពោះទៅកាន់វត្តត្រពាំងឈូកសសរ108សង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញកម្មវិធីបុណ្យថ្ងៃសុក្រ100ខែអាសត់ឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី18ខែតុលាឆ្នាំ2024ចាប់ពីពេលព្រឹកទៅជួបជុំម្ចាស់ដើមកឋិននិមន្តព្រះសង្ឃចម្រើនព្រះប្រិតនិងសម្ដែងធម៌ទេសនាបន្ទាប់មកប្រគេនភត្តាហារថ្វាយព្រះសង្ឃនិងលៀងសាយភោជជូនភ្ញៀវម៉ោង 11:30 នាទីដង្ហែអង្គកឋិនទានប្រតិក្សិណ3ជុំរួចនាំយកទៅវេថ្វាយព្រះភិក្ខុសង្ឃពហូទេវាឆ្លងជាកិច្ចបញ្ចប់កម្មវិធីបុណ្យបញ្ជាក់ធ្វើតែមួយព្រឹកក្នុងនាមម្ចាស់អង្គកឋិនទានសូមគ្រប់អរតនានិមន្តនិងអញ្ជើញមហាពុទ្ធបរិស័ទខ្មែរខេមរៈជាតិញាតិប្រធัวនៅក្រុងខេត្តក្រុងមេត្តានិមន្តនិងអញ្ជើញចូលរួមដោយក្តីជ្រះថ្លាអនុមោទនានៅមហាកុសលផលបុណ្យទុកជាទ្រព្យមរតកសម្រាប់ខ្លួនយើងក្នុងជាតិនេះនិងទៅបរលោកខាងមុខគ្រប់ព្រះអង្គនិងគ្រប់គ្នាកំបីអខានឡើយសេចក្តីបញ្ជាក់កឋិនទានមហាសាមគ្គីនេះផ្ដើមធ្វើឡើងដោយមានគោលបំណងធំពីរយ៉ាងគឺទី1ដើម្បីវេនៅត្រៃចីវរជាអង្គកឋិនទានថ្វាយព្រះភិក្ខុសង្ឃគង់ចាំព្រះវស្សាក្នុងវត្តខាងលើនេះប្រយោជន៍ជាបច្ច័យទ្រទ្រង់ព្រះធម៌វិន័យសិក្ខារបស់ព្រះសម្មាសម្ពុទ្ធឲ្យបានគង់វង្សថិតថេរតរៀងទៅទី2និងដើម្បីប្រមូលបច្ច័យកើតពីសទ្ធាធនធាននៃកឋិនទាយុព្រួតដៃគ្នាកសាងព្រះពុទ្ធបដិមាទ្រង់ផ្ទុំបណ្ដោយ18ម៉ែត្រនិងរតនបល្ល័ង្កដែលសម្រាប់ការសាងសង់បាន 100% ហើយទុកជាមហាមរតកដ៏ថ្លៃថ្លាថ្វាយព្រះពុទ្ធសាសនាដរាបគ្រប់5000ព្រះវស្សាតរៀងទៅតែនៅខ្វះថ្លៃឈ្នួលជាងនិងខ្វះថ្លៃសម្ភារៈនៅឡើយព្រះនាមនិងឈ្មោះពុទ្ធបរិស័ទជាកឋិនទាយុនិងកឋិនទាយិកានឹងត្រូវអានផ្សាយតាម Facebook និង YouTube និង Telegram អាស័យដ្ឋានព្រះឧត្តមកិច្ចណូវ៉ានីជារៀងរាល់ថ្ងៃអ្នកដើមបុណ្យកឋិនទានព្រះសង្ឃលោកអាចារ្យគណៈកម្មការឧបាសកឧបាសិកាជាកឋិនទាយុកឋិនទាយិកាព្រមទាំងមហាពុទ្ធបរិស័ទខ្មែរមកពីបណ្ដាខេត្តនិងរាជធានីនានាក្នុងព្រះរាជាណាចក្រកម្ពុជានិងដែនដីកម្ពុជាក្រោមសុទ្ធសឹងជាអ្នកដើមបុណ្យកឋិនដូចគ្នាបច្ច័យតម្កល់កសាងឬសង្កត់ត្រៃទាំងអស់និងយកមកកសាងបង្ហើយនិងបង្គ្រប់ព្រះពុទ្ធបដិមាទ្រង់ផ្ទុំនិងរតនបល្ល័ង្កដោយស្វ័យប្រវត្តិព្រះនាមនិងឈ្មោះនេះនឹងដាប់ឆ្លាក់លើថ្មម៉ាប្រគេនជូនតែម្ដងចូលកសាងបន្តនិងបង្ហើយ1ចូលព្រះពុទ្ធមួយឈ្មោះ150ដុល្លារនៅខ្វះ47ឈ្មោះទៀត2ចូលបល្ល័ង្កមួយឈ្មោះ300ដុល្លារនៅខ្វះ18ឈ្មោះទៀត3របងវត្តមួយប្លង់1000ដុល្លារនៅខ្វះ101ប្លង់ទៀត4សសរឋានព្រំមួយដើម1500ដុល្លារនៅខ្វះ
32ដើមទៀន5រូបចម្លាក់ព្រំនៅខ្វះ32រូបរូបនីមួយនីមួយ1200ដុល្លារអនុមោទនាកឋិនទានមហាសាមគ្គីខួបឆ្នាំទី17គ្រប់ព្រះអង្គនិងគ្រប់គ្នាទំនាក់ទំនងតាមរយៈខ្សែទូរស័ព្ទលេខ012 665 105និង015 665 105ដូចមានបង្ហាញជូននៅលើកញ្ចក់ទូរទស្សន៍នេះស្រាប់សូមអរព្រះគុណនិងសូមអរគុណកម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនារៀបចំឡើងដោយព្រះឧត្តមកិច្ចណូវ៉ានីអន្តសាសបញ្ញាតែជាបានលើកយកដល់កម្រងផ្សាយសំឡេងព្រះត្រៃបិដកខ្មែរដែលមានការទទួលស្គាល់និងចុះបញ្ជីការជាផ្លូវការនៅក្រសួងធម្មការនិងសាសនាជាតិនៃព្រះរាជាណាចក្រកម្ពុជាយកមកចាក់ផ្សាយប្រកាសជូនសិក្ខាកាមកុលបុត្រដើម្បីសិក្សាព្រះសម្ដាប់និងស្ដាប់រយៈពេលជាង15ឆ្នាំកន្លងមកហើយព្រះបង្គំសូមក្រាបដល់បាសកាថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពកោតក្រែងនិងជ្រះថ្លាទុកស្មើដល់ជីវិតសពកាលសូមនមស្ការថ្វាយបង្គំនិងចម្រើនពរចំពោះមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតិព្រះធរជាអ្នកស្ដាប់នៅទូទាំងសកលលោកទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់ជាបន្តទៅទៀតនេះសូមអរថនីនិមន្តនឹងអញ្ជើញពុទ្ធបរិស័ទទាំងឡាយមកតាមដានសិក្សាព្រះសម្ដាប់និងស្ដាប់ក្នុងកម្មវិធីសិក្សានៅព្រះគម្ពីរព្រះត្រៃបិដកខ្មែរតាមច្បាប់ដើមដូចមានខ្លឹមសារទាំងស្រុងខាងក្រោមនេះកិលេសទាំងឡាយមានប្រមាណកិលេសទាំងអស់ជាគ្រឿងគ្រប់សង្កត់សង្ខារទាំងឡាយជាធននាំសត្វទៅកើតក្នុងភពថ្មីឯនិរោធជាធរប្រមាណមិនបានទេព្រោះអត្ថាជាអសង្កតធរនិរោធប្រកបឡើងត្រឹមណាពុឆាងកៈថាខ្ញុំមានការដឹងថានិរោធជាធរប្រមាណមិនបានក៏ត្រឹមនោះដែរខានពុឆាងកៈវង្សចោបើកបាត់អង្គនៃការត្រាស់ដឹងថាខ្ញុំមានការដឹងថានិរោធជាធរប្រារព្ធសេចក្តីស្ងប់ប្រពៃតើដោយម្ដេចខានកិលេសទាំងឡាយគ្មានការស្ងប់កិលេសទាំងអស់ជាគ្រឿងគ្របសង្កត់ចិត្តសង្ខារទាំងឡាយជាគ្រឿងនាំសត្វទៅក្នុងភពថ្មីឯនិរោធមានការស្ងប់ជាធម្មតាព្រោះអត្ថាជាធម៌ស្ងប់ព្រោះអត្ថាជាធម៌ថ្លៃថ្លានិរោធប្រកបឡើងត្រឹមណាពុឆាងកៈថាខ្ញុំមានការដឹងថានិរោធជាធម៌ប្រារព្ធសេចក្តីស្ងប់ប្រពៃក៏ត្រឹមនោះខានខ្សែរឿងទី42ខ្ញុំការប្រព្រឹត្តនៅសតិសម្ពុជាកៈដែលកំពុងថត់នៅក៏ដឹងច្បាស់ថាសតិសម្ពុជាកៈកំពុងថត់នៅបើសតិសម្ពុជាកៈក្លៀតខ្ញុំក៏ដឹងច្បាស់ថាសតិសម្ពុជាកៈរបស់អាត្មាអញក្លៀតព្រោះដំណើរនេះជាបច្ច័យតើដោយម្ដេចសតិសម្ពុជាកៈថត់នៅដោយអាការៈប៉ុន្មានសតិសម្ពុជាកៈក្លៀតដោយអាការៈប៉ុន្មានសតិសម្ពុជាកៈថត់នៅដោយអាការៈ8សតិសម្ពុជាកៈឃ្លៀតដោយអាការៈ8ខណ្ឌតពលេខ92សតន្តបៃតកខតកនិកាយបដិសម្ភិទាមតតិយភិសតិសម្ពុជាកៈថត់នៅដោយអាការៈ8តើដូចម្ដេចខណ្ឌសតិសម្ពុជាកៈថត់នៅព្រោះរំពឹងនឹងការមិនកើតឡើងមួយសតិសម្ពុជាកៈថត់នៅព្រោះ
មិនរំពឹងនឹងការកើតឡើងមួយសតិសម្ពោឆាងកៈថិតនៅព្រោះរំពឹងនឹងការមិនប្រព្រឹត្តមួយសតិសម្ពោឆាងកៈថិតនៅព្រោះមិនរំពឹងនឹងការប្រព្រឹត្តមួយសតិសម្ពោឆាងកៈថិតនៅព្រោះរំពឹងនៅអនិមិត្តមួយសតិសម្ពោឆាងកៈថិតនៅព្រោះមិនរំពឹងនៅនិមិត្តមួយសតិសម្ពោឆាងកៈថិតនៅព្រោះរំពឹងនៅនិរោធមួយសតិសម្ពោឆាងកៈថិតនៅព្រោះមិនរំពឹងនៅសង្ខារមួយនេះសតិសម្ពោឆាងកៈថិតនៅដោយអាការៈ8យ៉ាងខណ្ឌសតិសម្ពោឆាងកៈឃ្លាតដោយអាការៈ8តើដូចម្តេចខណ្ឌសតិសម្ពោឆាងកៈឃ្លាតព្រោះរំពឹងនៅការកើតឡើងមួយសតិសម្ពោឆាងកៈឃ្លាតព្រោះមិនរំពឹងនៅការមិនកើតឡើងមួយសតិសម្ពោឆាងកៈឃ្លាតព្រោះរំពឹងនៅការប្រព្រឹត្តមួយសតិសម្ពោឆាងកៈឃ្លាតព្រោះមិនរំពឹងនៅការមិនប្រព្រឹត្តមួយសតិសម្ពោឆាងកៈឃ្លាតព្រោះរំពឹងនៅនិមិត្តមួយសតិសម្ពោឆាងកៈឃ្លាតព្រោះមិនរំពឹងនៅនិមិត្តមួយទពលេខ93យុគណត្ថវៈពោឆាងកៈកថាសតិសម្ពោឆាងកៈឃ្លាតព្រោះរំពឹងនៅសង្ខារមួយសតិសម្ពោឆាងកៈឃ្លាតព្រោះមិនរំពឹងនៅនិរោធមួយនេះសតិសម្ពោឆាងកៈឃ្លាតដោយអាការៈ8យ៉ាងខ្ញុំកាលប្រព្រឹត្តនៅសតិសម្ពោឆាងកៈដែលកំពុងស្ថិតនៅក៏ដឹងច្បាស់ថាសតិសម្ពោឆាងកៈកំពុងស្ថិតនៅបើសតិសម្ពោឆាងកៈឃ្លាតខ្ញុំក៏ដឹងច្បាស់ថាសតិសម្ពោឆាងកៈរបស់អាត្មាអញឃ្លាតព្រោះដំណើរនេះជាបច្ច័យយ៉ាងនេះឯងខណ្ឌខ្សែរឿងទី43ពោឆាងកៈវាប្រែបញ្ចូលថ្មីអង្គនៃការត្រាស់ដឹងបិទថាបើឧបេក្ខាសម្ពោឆាងកៈរបស់ខ្ញុំមានដោយប្រការនោះនោះតើដូចម្តេចខណ្ឌនិរោធប្រកបត្រមណាពោឆាងកៈថាបើឧបេក្ខាសម្ពោឆាងកៈរបស់ខ្ញុំមានដោយប្រការនោះនោះក៏ត្រឹមដល់ដែរប្រៀបដូចប្រទីបព្រែកដែលកំពុងឆេះមានអណ្ដាតភ្លើងត្រឹមតារស្មីក៏ត្រឹមនោះរស្មីត្រឹមណាអណ្ដាតភ្លើងក៏ត្រឹមនោះមានឧបមាយ៉ាងណានិរោធប្រកបត្រឹមណាពោឆាងកៈថាបើឧបេក្ខាសម្ពោឆាងកៈរបស់ខ្ញុំមានដោយប្រការនោះនោះក៏ត្រឹមនោះដែរខណ្ឌពោឆាងកៈវង្កចោបើកបិទអង្គនៃការត្រាស់ដឹងថានិរោធជាធំប្រមាណមិនបានតើដោយម្តេចខណ្ឌកិលេសទាំងឡាយមានប្រមាណកិលេសទាំងអស់ជាគ្រឿងគ្របសង្កត់ចិត្តសង្ខារទាំងឡាយជាគ្រឿងនាំសត្វទៅកើតក្នុងភពថ្មីឯនិរោធជាធំប្រមាណមិនបានទេព្រោះអត្ថាជាអសង្កតធរនិរោធប្រកបត្រមណាពុឆាងកៈថានិរោធជាធំប្រមាណមិនបានត្រឹមនោះដែរខណ្ឌទពលេខ94សតន្តបិដកខុទ្ទកនិកាយបដិសម្ពទាមៈពោឆាងកៈវង្កចោបើកបិទអង្គនៃការត្រាស់ដឹងថានិរោធជាធម៌ប្ររូបសេចក្តីស្ងប់ប្របីតើដោយម្តេចខណ្ឌកិលេសទាំងឡាយគ្មានការស្ងប់កិលេសទាំងអស់ជាគ្រឿងគ្របសង្កត់ចិត្តសង្ខារទាំងឡាយជាគ្រឿងនាំសត្វទៅកើតក្នុងភពថ្មីឯនិរោធមានការស្ងប់ជាធម្មតាព្រោះអត្ថាជាធរស្ងប់ព្រោះអត្ថាជាធរថ្លៃថ្លានិរោធប្រកបត្រមណាពោឆាងកៈថានិរោធជាធរប្ររូបសេចក្តីស្ងប់ប្របីក៏ត្រឹមនោះដែរខណ្ឌខ្ញុំកាលប្រព្រឹត្តនៅឧបេក្ខាសម្ពោឆាងកៈតែកំពុងស្ថិតនៅក៏ដឹងច្បាស់ថាឧបេក្ខាសម្ពោឆាងកៈកំពុងស្ថិតនៅបើឧបេក្ខាសម្ពោឆាងកៈឃ្លាតខ្ញុំក៏ដឹងច្បាស់ថាឧបេក្ខាសម្ពោឆាងកៈរបស់អាត្មាអញឃ្លាតព្រោះដំណើរនេះជាបច្ច័យតើដោយម្តេចឧបេក្ខាសម្ពោឆាងកៈស្ថិតនៅដោយអាការៈប៉ុន្មានឧបេក្ខាសម្ពោឆាងកៈឃ្លាតដោយអាការៈប៉ុន្មាន
ខន្ធឧបេក្ខាសម្ពុជ្ជង្គៈថានៅដោយអាការៈ8ឧបេក្ខាសម្ពុជ្ជង្គៈឃ្លាតដោយអាការៈ8ខន្ធខ្សែរឿងទី44ឧបេក្ខាសម្ពុជ្ជង្គៈថានៅដោយអាការៈ8តើដោយម្ដេចខន្ធឧបេក្ខាសម្ពុជ្ជង្គៈថានៅព្រោះរំពឹងនឹងការកើតឡើងមួយឧបេក្ខាសម្ពុជ្ជង្គៈថានៅព្រោះមិនរំពឹងនឹងការមិនកើតឡើងមួយឧបេក្ខាសម្ពុជ្ជង្គៈថានៅព្រោះរំពឹងនឹងការមិនប្រព្រឹត្តមួយឧបេក្ខាសម្ពុជ្ជង្គៈថានៅព្រោះមិនរំពឹងនឹងការប្រព្រឹត្តមួយឧបេក្ខាសម្ពុជ្ជង្គៈថានៅព្រោះរំពឹងនៅអនិមិត្តមួយទំព័រលេខ95យុគណត្ថវៈពុជ្ជង្គៈកថាតទាំងចប់ឧបេក្ខាសម្ពុជ្ជង្គៈថានៅព្រោះមិនរំពឹងនៅនិមិត្តមួយឧបេក្ខាសម្ពុជ្ជង្គៈថានៅព្រោះមិនរំពឹងនៅនិមិត្តមួយឧបេក្ខាសម្ពុជ្ជង្គៈថានៅព្រោះមិនរំពឹងនៅសង្ខារមួយនេះឧបេក្ខាសម្ពុជ្ជង្គៈថានៅដោយអាការៈ8យ៉ាងខណ្ឌឧបេក្ខាសម្ពុជ្ជង្គៈឃ្លាតដោយអាការៈ8តើដូចម្ដេចខណ្ឌឧបេក្ខាសម្ពុជ្ជង្គៈឃ្លាតព្រោះរំពឹងនៅការកើតឡើងមួយឧបេក្ខាសម្ពុជ្ជង្គៈឃ្លាតព្រោះមិនរំពឹងនៅការកើតឡើងមួយឧបេក្ខាសម្ពុជ្ជង្គៈឃ្លាតព្រោះរំពឹងនៅការប្រព្រឹត្តមួយឧបេក្ខាសម្ពុជ្ជង្គៈឃ្លាតព្រោះមិនរំពឹងនៅការមិនប្រព្រឹត្តមួយឧបេក្ខាសម្ពុជ្ជង្គៈឃ្លាតព្រោះរំពឹងនៅនិមិត្តមួយឧបេក្ខាសម្ពុជ្ជង្គៈឃ្លាតព្រោះមិនរំពឹងនៅអនិមិត្តមួយឧបេក្ខាសម្ពុជ្ជង្គៈឃ្លាតព្រោះរំពឹងនៅសង្ខារមួយឧបេក្ខាសម្ពុជ្ជង្គៈឃ្លាតព្រោះមិនរំពឹងនៅនិរោធមួយនេះឧបេក្ខាសម្ពុជ្ជង្គៈឃ្លាតដោយអាការៈ8យ៉ាងខណ្ឌខ្ញុំការប្រព្រឹត្តនៅឧបេក្ខាសម្ពុជ្ជង្គៈកំពុងថិតនៅក៏ដឹងច្បាស់ថាឧបេក្ខាសម្ពុជ្ជង្គៈកំពុងថិតនៅបើឧបេក្ខាសម្ពុជ្ជង្គៈឃ្លាតខ្ញុំក៏ដឹងច្បាស់ថាឧបេក្ខាសម្ពុជ្ជង្គៈរបស់ខ្ញុំឃ្លាតព្រោះដំណើរនេះជាបច្ច័យយ៉ាងនេះឯងខណ្ឌចប់ពុជ្ឈង្គកថាខណ្ឌសុខអនុមោទនីពុទ្ធបរិស័ទទាំងឡាយជាទីរាប់អានប្រសិនបើពុទ្ធបរិស័ទគ្រាន់តែស្ដាប់នៅកម្រងខ្សែសំឡេង MP3 ព្រះត្រៃបិដកនោះស្ដាប់មួយផ្លែតពុទ្ធបរិស័ទប្រកាសជាយល់ថាការថតនិងការកាត់តធ្វើនៅខ្សែសំឡេងព្រះត្រៃបិដកនេះប្រកាសជាការងាយណាស់ប៉ុន្តែលុះតែបានអនុវត្តជាក់ស្ដែងដោយដែលខ្ញុំប្រកាសអនាថាភាពបានធ្វើរយៈកាល5ឆ្នាំប្លាយកន្លងមកហើយទាំងវល់ទី1និងវល់ទី2នេះទើបពុទ្ធបរិស័ទជឿថាលំបាកណាស់ហើយក៏ប្រាថ្នាវិការអស់ជាច្រើនដែរមកដល់ពេលនេះគឺខ្ញុំប្រកាសអនាថាភាពបានចំណាយថាវិការទៅលើការរៃអ្នកកាត់តក្នុងម៉ាស៊ីនកុំព្យូទ័រនិងម៉ាស៊ីនត្រជាក់សម្រាប់ថតសម្លេងនិងការរៀបចំធ្វើនៅអាល់ប៊ុមជាដើមនេះសរុបជាថវិកាអស់ប្រមាណជាជាង $10,000ទៅហើយហេតុនេះការថតនេះប្រកាសជាពុំមែនជាការងាយនោះដោយការរកិតនោះឡើយប៉ុន្តែទោះជាយ៉ាងណាក៏ខ្ញុំប្រកាសអនាថាភាពប្រាជ្ញាតាំងចិត្តថាធ្វើលុត្រាតែបានចប់ជាស្ថាពរ 100% ទៅពលេខ101យុគណត្ថវៈមេតាកថាសូមមានសុខចុះបុគ្គលដង្កល់មមនៅចិត្តដូច្នេះមេត្តាចេតោវិមុតឈ្មោះថាបុគ្គលនោះបានអប់រំហើយដោយសមាធិត្រីសូមសត្វទាំងអស់ក៏មានពីសូមមានសេចក្តីខ្សែមសូមមានសុខចុះបុគ្គលទាំងច្បាស់ដោយប្រាជ្ញាដូច្នេះមេត្តាចេតោវិមុតឈ្មោះថាបុគ្គលនោះបានអប់រំហើយដោយបញ្ញត្រីឥន្ទ្រីទាំង5នេះជាទីសេពរបស់មេត្តាចេតោវិមុត
មេត្តាចេតោវិមុតត្រូវឥន្ទ្រីទាំង5នេះតែខ្សែឥន្ទ្រីទាំង5នេះជាទីអប់រំរបស់មេត្តាចេតោវិមុតមេត្តាចេតោវិមុតត្រូវឥន្ទ្រីទាំង5នេះតែអប់រំឥន្ទ្រីទាំង5នេះជាទីធ្វើឲ្យចារណរបស់មេត្តាចេតោវិមុតមេត្តាចេតោវិមុតត្រូវឥន្ទ្រីទាំង5នេះតែធ្វើឲ្យចារណឥន្ទ្រីទាំង5នេះជាគ្រឿងប្រដាប់របស់មេត្តាចេតោវិមុតមេត្តាចេតោវិមុតត្រូវឥន្ទ្រីទាំង5នេះស្អិតស្អាងល្អហើយឥន្ទ្រីទាំង5នេះជាបរិក្ខាររបស់មេត្តាចេតោវិមុតមេត្តាចេតោវិមុតត្រូវឥន្ទ្រីទាំង5នេះបិទបាំងហើយដោយប្រពៃឥន្ទ្រីទាំង5នេះជាបរិវាររបស់មេត្តាចេតោវិមុតតពរលេខ102សតន្ត13ដកខុទ្ទកនិកាយបរិសម្ភិទាមគ្គមេត្តាចេតោវិមុតត្រូវឥន្ទ្រីទាំង5នេះចោមរួមហើយឥន្ទ្រីទាំង5នេះជាទីសែបជាទីអប់រំជាទីធ្វើឲ្យច្រើនជាគ្រឿងប្រដាប់ជាបរិក្ខាជាបរិវារនៃមេត្តាចេតោវិមុតជាទីពេញចិត្តជាធម៌ប្រព្រឹត្តទៅជាមួយគ្នាកើតជាមួយគ្នាលាយផ្សំស្ទុះទៅជាទីជ្រះថ្លាជាទីតម្កល់ជាធម្មជាតិរួចចាកកិលេសជាទីឃើញច្បាស់ថានេះធម្មជាតិស្ងប់ជាធម្មជាតិធ្វើឲ្យដូចជាយានធ្វើដូចជាទីតាំងជាគុណជាតិតម្កល់មាំសន្សំហើយប្រារព្ធល្អហើយអប់រំល្អហើយអធិដ្ឋានល្អហើយអណ្ដែតឡើងប្រផុតស្រឡះឲ្យកើតឲ្យភ្លឺច្បាស់ឲ្យក្ដៅសពខានខ្សែរឿងទី49សូមសត្វទាំងអស់ក៏មានពៀរសូមមានសេចក្ដីខ្សែមសូមមានសុខចុះបុគ្គលមិនញាប់ញ័រព្រោះហេតុមិនគួរជឿដោយគិតដូច្នេះមេត្តាចេតោវិមុតឈ្មោះថាបុគ្គលនោះអប់រំហើយដោយសទ្ធាពលៈសូមសត្វទាំងអស់ក៏មានពៀរសូមមានសេចក្តីខ្សែមសូមមានសុខចុះបុគ្គលមិនញាប់ញ័រព្រោះកោសច្ចៈដោយគិតដូច្នេះមេត្តាចេតោវិមុតឈ្មោះថាបុគ្គលនោះអប់រំហើយដោយវិរិយពលៈតពលេខ103យុគណថវៈមេត្តាកថាសូមសត្វទាំងអស់ក៏មានពៀរសូមមានសេចក្តីខ្សែមសូមមានសុខចុះបុគ្គលមិនញាប់ញ័រព្រោះសេចក្តីប្រហែលដែលគិតដូច្នេះមេត្តាចេតោវិមុតឈ្មោះថាបុគ្គលនោះអប់រំហើយដោយសតិពលៈសូមសត្វទាំងអស់ក៏មានពៀរសូមមានសេចក្តីខ្សែមសូមមានសេចក្តីសុខចុះបុគ្គលមិនញាប់ញ័រព្រោះឧទ្ធច្ចៈដោយគិតដូច្នេះមេត្តាចេតោវិមុតឈ្មោះថាបុគ្គលនោះអប់រំហើយដោយសមាធិពលៈសូមសត្វទាំងអស់ក៏មានពៀរសូមមានសេចក្តីខ្សែមសូមមានសុខចុះបុគ្គលមិនញាប់ញ័រព្រោះអវិជ្ជាដោយគិតដូច្នេះមេត្តាចេតោវិមុតឈ្មោះថាបុគ្គលនោះអប់រំហើយដោយបញ្ញាពលៈពលៈទាំង5នេះជាទីសែបរបស់មេត្តាចេតោវិមុតមេត្តាចេតោវិមុតត្រូវពលៈទាំង5នេះស្តែងសែបពលៈទាំង5នេះជាទីអប់រំរបស់មេត្តាចេតោវិមុតមេត្តាចេតោវិមុតត្រូវពលៈទាំង5នេះតែងអប់រំពលៈទាំង5នេះជាទីធ្វើឲ្យច្រើនរបស់មេត្តាចេតោវិមុតមេត្តាចេតោវិមុតត្រូវពលៈទាំង5នេះតែងធ្វើឲ្យច្រើនពលៈទាំង5នេះជាគ្រឿងប្រដាប់របស់មេត្តាចេតោវិមុតមេត្តាចេតោវិមុតត្រូវពលៈទាំង5នេះស្អិតស្អាងល្អហើយតពលេខ104សតន្ត13ដកខុទ្ទកនិកាយបដិសម្ភិទាមគ្គពលៈទាំង5នេះជាបរិក្ខាររបស់ចេតោវិមុត
មេត្តាចេតោវិមុតត្រូវពលៈទាំង5នេះបាត់បង់ហើយដោយប្រប្រីពលៈទាំង5នេះជាបរិវារនៃមេត្តាចេតោវិមុតមេត្តាចេតោវិមុតត្រូវពលៈទាំង5នេះចោមរោមល្អហើយពលៈទាំង5នេះជាទីសែបជាទីអប្រមជាទីធ្វើឲ្យច្រើនជាគ្រឿងប្រដាប់ជាទីបាត់បង់ជាបរិវារនៃមេត្តាចេតោវិមុតជាទីបំពេញជាធម៌ប្រព្រឹត្តទៅជាមួយកើតជាមួយលាយផ្សំជាទីស្ទុះទៅជាទីជ្រះថ្លាជាធម៌តាំងនៅមាំជាធម្មជាតិរួចចាកកិលេសជាទីឃើញច្បាស់ថានេះធម្មជាតិស្ងប់ជាធម្មជាតិធ្វើឲ្យដូចជាជាញធ្វើឲ្យដូចជាទីតាំងជាធម្មជាតិតម្កល់មាំសន្សំហើយប្រារព្ធល្អហើយអប់រំល្អហើយអធិដ្ឋានល្អហើយអណ្ដែតឡើងព្រមផុតស្រឡះឲ្យកើតឲ្យភ្លឺច្បាស់ឲ្យក្តៅសពខណ្ឌតពលេខ105យោគណថវៈមេត្តាកថាខ្សែរឿងទី50សូមសត្វទាំងអស់កំបីមានពៀសូមមានសេចក្តីខ្សែមសូមមានសុខចុះបុគ្គលប្រំស្មារតីដូចនេះមេត្តាចេតោវិមុតឈ្មោះថាបុគ្គលនោះអប់រំហើយដោយសតិសម្ពោធញ្ញៈសូមសត្វទាំងអស់ពេបុគ្គលពិចារណាដោយប្រាជ្ញាដូចនេះមេត្តាចេតោវិមុតឈ្មោះថាបុគ្គលនោះអប្រមហើយដោយធម្មវិជ្ជៈសម្ពុជ្ឈង្គៈសូមសត្វទាំងអស់ពេបុគ្គលប្រកបព្យាយាមដូច្នេះមេត្តាចេតោវិមុតតេឈ្មោះថាបុគ្គលនោះអប្រមហើយដោយវិរិយៈសម្ពុជ្ឈង្គៈសូមសត្វទាំងអស់ពេបុគ្គលញ៉ាំងសេចក្តីក្តៅក្រហាយឲ្យស្ងប់ដូច្នេះមេត្តាចេតោវិមុតឈ្មោះថាបុគ្គលនោះអប្រមហើយដោយបិតិសម្ពុជ្ឈង្គៈសូមសត្វទាំងអស់ពេបុគ្គលញ៉ាំងសេចក្តីអាក្រក់ឲ្យស្ងប់ដូច្នេះមេត្តាចេតោវិមុតឈ្មោះថាបុគ្គលនោះអប់រំល្អហើយដោយបសុទ្ធិសម្ពុជ្ឈង្គៈសូមសត្វទាំងអស់ក៏មានពៀសូមមានសេចក្តីខ្សែមសូមមានសុខចុះបុគ្គលដង្កល់ចិត្តមកដូច្នេះមេត្តាចេតោវិមុតឈ្មោះថាបុគ្គលនោះអប់រំហើយដោយសមាធិសម្ពុជ្ឈង្គៈសូមសត្វទាំងអស់ក៏មានពៀសូមមានសេចក្តីខ្សែសូមមានសុខចុះបុគ្គលពិចារណានៅពួកកិលេសដោយញាណដូច្នេះមេត្តាចេតោវិមុតឈ្មោះថាបុគ្គលនោះអប់រំហើយដោយឧបេក្ខាសម្ពុជ្ឈង្គៈតពលេខ106សតន្តបិតកខតកនិកាយបដិសម្ភិទាមៈទុតិយភាគបិដកខ្មែរខ្សែទី71ពុលឈង្គៈទាំង7នេះជាទីសែបរបស់មេត្តាចេតោវិមុតមេត្តាចេតោវិមុតត្រូវពុលឈង្គៈទាំង7នេះតែងសែបពុលឈង្គៈទាំង7នេះជាទីអប់រំរបស់មេត្តាចេតោវិមុតមេត្តាចេតោវិមុតត្រូវពុលឈង្គៈទាំង7នេះតែងអប់រំពុលឈង្គៈទាំង7នេះជាទីធ្វើឲ្យច្រើនរបស់មេត្តាចេតោវិមុតមេត្តាចេតោវិមុតត្រូវពុលឈង្គៈទាំង7នេះតែងធ្វើឲ្យច្រើនពុលឈង្គៈទាំង7នេះជាគ្រឿងប្រដាប់របស់មេត្តាចេតោវិមុតមេត្តាចេតោវិមុតត្រូវពុលឈង្គៈទាំង7នេះស្អិតស្អាងល្អហើយពុលឈង្គៈទាំង7នេះជាបរិខាររបស់មេត្តាចេតោវិមុតមេត្តាចេតោវិមុតត្រូវពុលឈង្គៈទាំង7នេះបាត់បង់ហើយដោយប្រប្រីពុលឈង្គៈទាំង7នេះជាបរិវាររបស់មេត្តាចេតោវិមុតមេត្តាចេតោវិមុតត្រូវពុជឆង្គៈទាំង7នេះចោមរួមល្អហើយពុជឆង្គៈទាំង7នេះជាទីសែបជាទីអប់រំ
កឋិនទានមហាសាមគ្គីខួបទី17ដង្ហែចេញពីខេត្តរាជធានីក្នុងនិងក្រៅព្រះរាជាណាចក្រកម្ពុជាឆ្ពោះទៅកាន់វត្តត្រពាំងឈូកសសរ108សង្កាត់សំរោងក្រោមខណ្ឌពូសែនជ័យរាជធានីភ្នំពេញកម្មវិធីបុណ្យថ្ងៃសុក្រ100ខែអាសត់ឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី18ខែតុលាឆ្នាំ2024ចាប់ពីពេលព្រឹកទៅជួបជុំម្ចាស់ដើមកឋិននិមន្តព្រះសង្ឃចម្រើនព្រះប្រិតនិងសម្ដែងធម៌ទេសនាបន្ទាប់មកប្រគេនភត្តាហារថ្វាយព្រះសង្ឃនិងលៀងសាយភូចជូនភ្ញៀវម៉ោង 11:30 នាទីដង្ហែអង្គកឋិនទានប្រតិក្សិណ3ជុំរួចនាំយកទៅវេថ្វាយព្រះភិក្ខុសង្ឃពហុទេវាឆ្លងជាកិច្ចបញ្ចប់កម្មវិធីបុណ្យបញ្ជាក់ធ្វើតែមួយព្រឹកក្នុងនាមម្ចាស់អង្គកឋិនទានសូមគោរពអរតនីយនិមន្តនិងអញ្ជើញមហាពុទ្ធបរិស័ទខ្មែរខេមរៈជាតិញាតប្រធរនៅក្រុងខេត្តក្រុងមេត្តានិមន្តនិងអញ្ជើញចូលរួមដោយក្តីជ្រះថ្លាអនុមោទនានៅមហាកុសលផលបុណ្យទុកជាទ្រព្យមរតកសម្រាប់ខ្លួនយើងក្នុងជាតិនេះនឹងទៅបរលោកខាងមុខគ្រប់ព្រះអង្គនិងគ្រប់គ្នាកំបីអខានឡើយសេចក្តីបញ្ជាក់កឋិនទានមហាសាមគ្គីនេះផ្ដើមធ្វើឡើងដោយមានគោលបំណងធំពីរយ៉ាងគឺទី1ដើម្បីវេនៅត្រៃចីវរជាអង្គកឋិនទានថ្វាយព្រះភិក្ខុសង្ឃគង់ចាំព្រះវស្សាក្នុងវត្តខាងលើនេះប្រយោជន៍ជាបច្ច័យទ្រទ្រង់ព្រះធម៌វិន័យសិក្ខារបស់ព្រះសម្មាសម្ពុទ្ធឲ្យបានគង់វង្សថិតថេរតរៀងទៅទី2នឹងដើម្បីប្រមូលបច្ច័យកើតពីសទ្ធាធនធាននៃកឋិនទានយុគព្រួតដៃគ្នាកសាងព្រះពុទ្ធបដិមាទ្រង់ផ្ទុំបណ្ដាយ18ម៉ែត្រនិងរតនបលាំងដែលសម្រាប់ការសាងសង់បាន 100% ហើយទុកជាមហាមរតកដ៏ថ្លៃថ្លាថ្វាយព្រះពុទ្ធសាសនាដរាបគ្រប់5000ព្រះវស្សាតរៀងទៅតែនៅខ្វះថ្លៃឈ្នួលជាងនិងខ្វះថ្លៃសម្ភារៈនៅឡើយព្រះនាមនិងឈ្មោះពុទ្ធបរិស័ទជាកឋិនទានយុគនិងកឋិនទានយិកានឹងត្រូវអានផ្សាយតាម Facebook និង YouTube និង Telegram អាស័យដ្ឋានព្រះឧត្តមកិច្ចណូវ៉ានីជារៀងរាល់ថ្ងៃអ្នកដើមបុណ្យកឋិនទានព្រះសង្ឃលោកអាចារ្យគណៈកម្មការឧបាសកឧបាសិកាជាកឋិនទានយុគកឋិនទានយិកាព្រមទាំងមហាពុទ្ធបរិស័ទខ្មែរមកពីបណ្ដាខេត្តនិងរាជធានីនានាក្នុងព្រះរាជាណាចក្រកម្ពុជានិងដែនដីកម្ពុជាក្រោមសុទ្ធសឹងជាអ្នកដើមបុណ្យកឋិនដូចគ្នាបច្ច័យតម្កល់កសាងឬសង្កត់ត្រៃទាំងអស់នឹងយកមកកសាងបង្ហើយនិងបង្គ្រប់ព្រះពុទ្ធបដិមាទ្រង់ផ្ទុំនិងរតនបលាំងដោយស្វ័យប្រវត្តិព្រះនាមនិងឈ្មោះនេះនឹងដាប់ឆ្លាក់លើថ្មម៉ាបប្រគេនជូនតែម្ដងចូលកសាងបន្តនិងបង្ហើយ1ចូលព្រះពុទ្ធមួយឈ្មោះ$150នៅខ្វះ47ឈ្មោះទៀត2ចូលបលាំងមួយឈ្មោះ$300នៅខ្វះ18ឈ្មោះទៀត3របងវត្តមួយប្លង់$1,000នៅខ្វះ101ប្លង់ទៀត4សសរឋានព្រំមួយដើម$1,500នៅខ្វះ32ដើមទៀត5រូបចម្លាក់ព្រំនៅខ្វះ32រូបនីមួយ$1,200អនុមោទនាកឋិនទានមហាសាមគ្គីខួបឆ្នាំទី17គ្រប់ព្រះអង្គនិងគ្រប់គ្នាទំនាក់ទំនងតាមរយៈខ្សែទូរស័ព្ទលេខ012-665-505និង015-665-505ដូចមានបង្ហាញជូននៅ
លើកញ្ចក់ទូរទស្សន៍នេះស្រាប់សូមអរព្រះគុណនិងសូមអរគុណសាធុសាធុមហាពុទ្ធសាសនាខ្មែរខេមរៈជាតិយេត្រធរជាអ្នកស្ដាប់នៅទូទាំងព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់ដោយនីតិរបស់យើងបានឈានចូលមកដល់ទីបញ្ចប់ហើយនោះកម្មវិធីផ្សាយសម្ដែងព្រះពុទ្ធសាសនាសូមលំអរកាយក្រាបនមស្ការថ្វាយបង្គំលានិងសូមចម្រើនពរលាឃ្លាតចាកពីសោតន្ត្រីយារម្មនៃមហាពុទ្ធបរិស័ទជាអ្នកស្ដាប់តែត្រឹមប៉ុណ្េះសិនចុះនេះទីយើងសូមសន្យាថានឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដ៏ដែរសូមពុទ្ធបរិស័ទបានប្រកបដោយនូវព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងសូមអរគុណសូមអនុមោទនាក្រៅតែពីពុទ្ធបរិស័ទស្ដាប់និងសិក្សាតាមរយៈស្ថានីយ៍វិទ្យុជនពិការភ្នែករាជធានីភ្នំពេញហើយពុទ្ធបរិស័ទក៏អាចសិក្សាជាបន្តបន្ទាប់នៅកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញព័ត៌មានសង្គម YouTube និង Facebook ដែលមានអាសយដ្ឋានជាអក្សរខ្មែរព្រះអត្តមកិច្ចណូវានីឬ Telegram ព្រះចៅអធិការវត្តត្រពាំងឈូកសស108រយៈពេល30នាទីនេះជារៀងរាល់ថ្ងៃផងដែរទូរស័ព្ទលេខ012ឬក៏ក្បាល015ឯលេខខាងចុង660និង550 012ឬ015 660និង550